បើបងប្អូនចង់បានវីដេអូតម្រុយឆ្នោតពីខ្ញុំថ្មីថ្មីរាល់ថ្ងៃសូមបងប្អូនចុច Subscribe បន្ទាប់មកទៀតដាក់សញ្ញាកណ្ដឹងយកពាក្យ All ខាងលើបន្ទាប់មកទៀតចុច Like ម្នាក់មួយដើម្បីទទួលបានវីដេអូតម្រុយឆ្នោតថ្មីថ្មីពីខ្ញុំបាទរាល់ថ្ងៃសូមអនុញ្ញាតគោរពជំរាបសួរបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ដែលបងប្អូននិយមតាមដាននិងគាំទ្រការឲ្យតម្រុយឆ្នោតវៀតណាមឆតឆត2 Channel អាវងតម្រុយឆ្នោតថ្ងៃនេះគឺថ្ងៃទី12ខែ11ឆ្នាំ2021អញ្ចឹងនៅក្នុងថ្ងៃនឹងដែរអាវងយើងខ្ញុំបាននាំមកនៅលេខតម្រុយឆ្នោតវៀតណាមពិសេសឆតឆតដើម្បីមកចែកជូនបងប្អូនទាំងអស់គ្នាសម្រាប់យកទៅធ្វើការចាក់សងសំណាងដោយហ្វ្រីឥតគិតលុយទៀតហើយអញ្ចឹងនៅក្នុងថ្ងៃនឹងដែរអាវងយើងខ្ញុំមានលេខឲ្យបងប្អូនសម្រាប់លេង2ពេលគឺពេលល្ងាច1ពេលហើយនិងពេលយប់1ពេលដែលម៉ោងចេញលទ្ធផលពេលល្ងាចម៉ោង 4:30 នាទីហើយពេលយប់ម៉ោង 6:30 នាទីចំពោះតម្រុយថ្ងៃនឹងគឺអាវងយើងខ្ញុំមាន3តម្រុយឲ្យបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលពេញចិត្តសូមបងប្អូនទាំងអស់គ្នាជួយចុចរូបមេដៃឡើងលើម្នាក់មួយដើម្បីជាកម្លាំងចិត្តក្នុងការធ្វើលេខបន្តឲ្យបងប្អូនបន្ថែមរាល់ថ្ងៃបើសិនជាបងប្អូនចង់ទទួលបានការឲ្យតម្រុយថ្មីថ្មីពីអាវងយើងខ្ញុំសូមបងប្អូនចុច Subscribe ដាក់សញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានការឲ្យតម្រុយថ្មីថ្មីពីអាវងយើងខ្ញុំរាល់ថ្ងៃហើយបងប្អូនកុំភ្លេចខមមិនហេងហេង168នៅក្រោមវីដេអូម្នាក់មួយដើម្បីយកលៀបយកចៃយកហេងយកសំណាងព្រោះលេខ168គឺជាលេខនាំសំណាងដល់បងប្អូនទាំងអស់គ្នាជាបន្តដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនជួយការឲ្យតម្រុយជាមួយអាវងយើងខ្ញុំពេលនេះតែម្ដងទៅអាវងឆ្នោតចាញ់អីសៀមសាប់លេខតម្រុយដែលល្អខ្ទង់ទី1មានលេខ30បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី2ជាបន្តទៀតអាវងឆ្នោតចាញ់អី4លេខតម្រុយដែលល្អខ្ទង់ទី2មានលេខ44បើសិនជាបងប្អូនពេញចិត្តបងប្អូនអាចយកទៅសងសំណាងបានសូមបងប្អូនទៅជួបនៅខ្ទង់ទី3ជាបន្តអាវងឆ្នោតចាញ់អី22តម្រុយដែលល្អខ្ទង់ទី3គឺមានលេខ22អូខេចឹងសម្រាប់តម្រុយអាវងនៅថ្ងៃទី12ខែ11ឆ្នាំ2021គឺមានប៉ុណ្ណឹងអញ្ចឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តទាំងអស់គ្នាជាចុងក្រោយសូមជូនពរឲ្យបងប្អូនហេងហេងជូនពរឲ្យបងប្អូនសងសំណាងត្រូវបានច្រើនច្រើនខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងជួបជាមួយការឲ្យតម្រុយអាវងថ្មីថ្មីថ្ងៃស្អែកជាបន្តទៀត